Hello. Hello. Hello.
ដឹងតែសុខតា2នៅសុខតា2នេះ2000ហើយដឹងតែនៅសុខ2នេះ1000ហីទៅនេះបងហើយប៉ុន្តែអ្នកឯងធ្វើអញបែរមកហើយមិនមិនចាំឯណាត្រៃយ៉ាទូរ៉ែនបិងហ្គោយ៉ា